លោកលោកស្រីត្រូវតែសេចក្ដីជាទីគោរពជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានជាតិដែលជំរាបជូនដល់នាងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅត្រូវតែសេចក្ដីជាទីគោរពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញធ្វើជំនួបជាមួយក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ានតាមប្រព័ន្ធវីដេអូនៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី21ខែកញ្ញាឆ្នាំ2020នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញធ្វើកិច្ចពិភាក្សាការងារជាមួយនាយកប្រតិបត្តិនៃក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ានតាមរយៈប្រព័ន្ធវីដេអូនៅក្នុងជំនួបពិភាក្សាដែលបានចំណាយពេលប្រមាណ2ម៉ោងសម្តេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងថាទោះជាមិនអាចរៀបចំជំនួបដោយផ្ទាល់នៅប្រទេសកម្ពុជាក្តីតែសម្ដេចជឿថាយើងនឹងអាចទាញយកលទ្ធផលជាក់ស្ដែងចេញពីកិច្ចប្រជុំដ៏សំខាន់នេះនៅពេលដែលយើងកំពុងព្យាយាមដោះស្រាយបញ្ហាប្រឈមនានាដែលបណ្ដាលមកពីការរាតត្បាតជំងឺ COVID-19 ដើម្បីពង្រឹងកាលានុវត្តភាពសហប្រតិបត្តិការជំរុញកំណើននិងធ្វើឲ្យសេដ្ឋកិច្ចរបស់យើងមានភាពរឹងមាំឡើងវិញបន្ទាប់ពីជំងឺ COVID-19 មានការថមថយនៅក្នុងកិច្ចពិភាក្សាដែលបានចំណាយពេលប្រមាណ2ម៉ោងសម្ដេចតេជោនាយករដ្ឋមន្ត្រីបានតាមដានស្ដាប់យ៉ាងយកចិត្តទុកដាក់នៅសន្ទរកថាលើកឡើងពីលោកអេលិចសាន់ដឺហ្វែលមែនប្រធាននិងជានាយកប្រតិបត្តិនៃក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ានអាយដាមអាយកៈរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំព្រះរាជាណាចក្រកម្ពុជាព្រមទាំងអស់លោកលោកស្រីតំណាងផ្នែកធុរកិច្ចសហរដ្ឋអាមេរិកអាស៊ានដែលបានលើកឡើងពីវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការផ្នែកធុរកិច្ចសហរដ្ឋអាមេរិកអាស៊ានក្នុងពេលកន្លងមកសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញថ្លែងសន្ទរកថាទៅកាន់មេដឹកនាំធុរកិច្ចសហរដ្ឋអាមេរិកអាស៊ានក្នុងខ្លឹមសារយ៉ាងដូចនេះថាអាដាមបូហ្វីអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំព្រះរាជាណាចក្រកម្ពុជាអាដាមលោកទូតអស់លោកលោកស្រីជាកិច្ចចាប់ផ្ដើមខ្ញុំសូមស្វាគមន៍យ៉ាងកក់ក្ដៅចំពោះលោក Alexander Murphy Fairman ប្រធាននិងជានាយកប្រតិបត្តិក្រុមប្រឹក្សាធុរកិច្ចអាមេរិកអាស៊ានព្រមទាំងសមាជិកគណៈប្រតិភូទាំងអស់ដែលបានចូលរួមក្នុងកិច្ចប្រជុំតាមរយៈវីដេអូនេះ COVID-19 បានបំផ្លាញនៅទំនៀមទម្លាប់របស់យើងដែលបន្សុកទុកដោយដូនតារបស់យើងរាប់រយរាប់ពាន់ឆ្នាំមកហើយហើយបានបង្អាក់នៃការជួបជុំរបស់យើងរាល់ជឿងធ្វើទៅរៀងរាល់ឆ្នាំខ្ញុំបានជួបគណៈប្រតិភូរបស់លោកនៅទីក្រុងភ្នំពេញប៉ុន្តែឆ្នាំនេះយើងមិនអាចជួបគ្នាបានកប់ជួននៅពេលវេលាដែលយើងប្រពខូបលើកទី70នៃតំណែងតំណងកម្ពុជាសហរដ្ឋអាមេរិកដែលអាដាមបូហ្វីស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានរួមសហការគ្នាយ៉ាងសកម្មដើម្បីប្រពនៅពិធីខូបលើកទី70ឆ្នាំនៃតំណែងតំណងការទូតរបស់យើងហើយខ្ញុំគិតថាការជួបគ្នារបស់យើងថ្ងៃនេះក៏ជាផ្នែកមួយនៃការលើកកម្ពស់តំណែងតំណងដើម្បីអបអរសាទរខូបលើកទី70ឆ្នាំនៃតំណែងតំណងរវាងកម្ពុជានិងសហរដ្ឋអាមេរិកទោះជាមិនអាចរៀបចំជំនួបដោយផ្ទាល់នៅប្រទេសកម្ពុជាក្តីតែខ្ញុំជឿថាយើងនឹងអាចទាញយកលទ្ធផលជាក់ស្ដែងចេញពីកិច្ចប្រជុំដ៏សំខាន់នេះនៅពេលដែលយើងកំពុងព្យាយាមដោះស្រាយបញ្ហាប្រឈមនានាដែលបណ្ដាលមកពីការរាតត្បាតជំងឺ COVID-19 ដើម្បីពង្រីកកាលានុវត្តភាពសហប្រណវត្តការជំរុញកំណើននឹងធ្វើឲ្យសេដ្ឋកិច្ចរបស់យើងមានភាពរឹងមាំឡើងវិញបន្ទាប់ពីជំងឺ COVID-19
miền cả thòm thòi. Ở rìa bê chiêng bà buôn khai mà hơi, vì phục lô ban nâng cầm phông bà dốt bà chăng, nâng chung ngư Covid đập bà buôn. Đã ban bà co chưa bị bắt hôn thua một thọp miền vì muốn móc, lơ sẵn cung, nâng xe tư cảnh. Xâm rạp càng bà chìa, rìa chỉ rắt thập bà ba ban cục cron xe phép khá Covid đập bà buôn bà cọp đòi bà xe tư phép. Đại mà đó bê đi càng bà chìa mần toàn chlong, chia giả cung. Hỏi có một ban chuyên đo ca bất chưa đồng bón được bất bất tích trong mùa nụ tì. Chưa ca bất chùm ngữ Covid đập phẩm buôn ban nó mong được bà nhà hà bà chôm đọc thui xa mùi chùm nguồn chưa hát nợ khăn ông vì say vì chân nạp phòn vì say tên sử cho vì say ở cả sử cho nâng xe hòa là tiền. Thật khăn ông sử viếp cả này. Rí chú rát tháp bà ban đại tranh nơi vì thiên là ca chùm nguồn pram chùm. Rồi mà hỏi, trang về thế là ca chui, đó sẽ được cách nâng về xây dựng cùng một cách. Sầm đai chui ra xa lũng nâng và lật tạc cảm, nâng ở chi vực cám. Có đôi chia, thì nế lũng nâng chi vực phía bố nâng ra bọc chi vực rốt, đã tự tu rôm phòl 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 thôn khó. Khi em chưa chạy thà, thu được cách ảm rích mua chẳng luôn, đại miên vọt tự miên nâng cảm bởi chi. Có bán tự tu phòl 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 phòl. Vì vị thiên là ca, tiếng đi, phong đại. Tận tâm đi, tôi bây, chỉ miễn banh hai chữ ngư Covid cả đói, chỉ miễn chỉ miễn mô tận áp hiếp, chỉ miễn cầm nàn tùm hùng bình đề chí cam thuê bì kỳ, rồi viên bà tê tiền bì, đại khăn ông rời dạ bê bàm bây khai chân nằm bì bòn bà phây, bàn càng lang bà màn chất đập bàm bì phía rồi, thiếp nâng rời dạ bê đôi kìa ca bì chân nằm. ក៏ឡងទៅខ្ញុំក៏សូមជឿជឿឱកាសនេះជម្រាបជូនសមាជិកគណៈប្រតិភូទាំងអស់ថាទោះបីជាជំងឺរាតត្បាតកូវីដ-19បាននឹងកំពុងបង្កការលំបាកជាច្រើនដល់កិច្ចដំណើរការនៃជីវិតសង្គមនិងសេដ្ឋកិច្ចក៏ប៉ុន្តែរាជរដ្ឋាភិបាលមិនបន្ថយល្បឿននៃការងារកំណែតម្រង់នៅក្នុងគ្រប់វិស័យរបស់ខ្លួននោះទេ đảm bảo tiện tiện viên dụng cân bật thèm chưa bị xe nơi bê Covid đập bẩm vốn miền phiếp thu xa ra cảm bởi chứa cập vô người riêng trong cây lòng bò cho bác viên dụng nâng bảo quan lương tức chất thông mây đảm bên lẽ cả nạ cục chung trôi nâng miền phiếp tiện tiện xâm rạp ưu xả cam bảo phết electronic bằng cung cả xe ưu cả cam cửa mật lạc ưu xa cam còn trô nâng ưu xa cam xây tiền. Khi ông sự khâm thai chức bắp nâng cách bồng priêng về nơi chức cam xảy ra cam bởi chế chân. Nâng đa tua nửa ti, chia cắt ta đo sầm khăn mùi. Chuối thua ở cam bởi chế khai chức cố đáo sầm rạp công hôn ẩm rích. Đa cầm phong rốt ti tăng và lật cam thâm mây nơi đồng bọn ở dìa kỳ. Bọn thay mưu đi. Rồi dự rát tháp bác các bạn đã tranh chưa bà tọp thơ vì thiên là ca cây tầm rộng một trùi nền đi. Xâm đáng đọc sài bánh hà bà chôm xâm khăn đã bản đá vì nhu cân. Nâng thu được chôn cầm bông chụp tiê. Còn ông cố bà mong bằng cơn hiếp bà cốt bà chê nhờ bà cà bà chi. Ta bà dạ, ca bà có hiếp nghề xu. Nâng ca bà cát bà dạ ca hàm nói phó đò ca thu ở chi bà cầm. Nâng cao vì dục nơi khổng bà tích. Chia tức đây từ một Campuchia nâng đã ai ăn vọt nơi vì thiên là ca ăn tà ra cung xóm xa rộp nâng toàn phêl. Cúp xóm nâng ca kết cú chỉ dân tử xa. Tam là dạng ca đã tranh cô là dấu bài hề ranh và thổ xa thừa nạ. Cô là dấu bài rú bay và thổ. Nâng vì thiên là ca cây tùm rung ra chân hà xâm phòn. Xâm ra xâm rạch ai ban là cô là nó chia ai tự phiếp chùm luôn phì cử. Tìm mùi, rẻ xa lùm nâng xe tư cách nâng sẵn cung, nâng tìm bí chùm rùi, cầm nâng xe tư cách. Sẽ mà công cụ bệnh Islam Campuchia bằng to chốc thơ ảnh hàm mây của mạng Islam Krei Kro mùi rồi 20 nẹ, một bí sọc bình nhiệt krei nâng sọc mê mốt khai tập bốn khổ mộng. สมาคมครูเปรตอิสลามกัมพูชาบ้านเถื่อนอนามัยกุมารอิสลามไกรกรอจำนวน150 นักมาจากปิศรกปัญญาไกรนั่งสระเมมดไข่ตะบงขมม
ឯកឧត្តមសុសមូសិនសមាជិករដ្ឋសភានិងជាប្រធានសមាគមគ្រូពេទ្យអ៊ីស្លាមកម្ពុជាបានបញ្ជាក់ឲ្យដឹងថាការធ្វើអនាម័យកុមារគឺស្របទៅតាមក្បួនច្បាប់ប្រពៃណីអ៊ីស្លាមជាគោលការណ៍មួយក្នុងចំណោមគោលការណ៍គ្រឹះទាំង5របស់អ្នកកាន់សាសនាអ៊ីស្លាមពលរដ្ឋអ៊ីស្លាមគ្រប់រូបត្រូវតែធ្វើអនាម័យចាប់ពីកុមាររហូតដល់មុនពេលពេញវ័យមុននឹងគោរពប្រតិបត្តិសាសនាអ៊ីស្លាមគឺត្រូវធ្វើចិត្តឲ្យបានស្ងប់និងស្អាតដើម្បីបំពេញកាតព្វកិច្ចជាសាសនិកអ៊ីស្លាមក្នុងការលើកកម្ពស់សាសនាអ៊ីស្លាមដែលមានអាយុកាលដ៏យូរលង់ណាស់មកហើយនោះឲ្យបានគង់វង្សត្រូវតែប្រព្រឹត្តអំពើល្អរវាងសាសនិកអ៊ីស្លាមនិងពុទ្ធសាសនិកដែលមានមូលដ្ឋានជាប់គ្នាត្រូវតែរួមសហការគ្នាស្រឡាញ់រាប់អានគ្នាព្រោះយើងជាពលរដ្ឋកម្ពុជាតែមួយទោះជាយើងកាន់សាសនាផ្សេងគ្នាការហប់ចុកផ្សេងគ្នាតែយើងរស់នៅគឺក្រោមច្បាប់រដ្ឋធម្មនុញ្ញតែមួយនៃព្រះរាជាណាចក្រកម្ពុជាអាយដំបន្ថែមទៀតថាគម្រោងធ្វើអនាម័យកុមារនេះគឺក្រោមកិច្ចសហការរវាងសមាគមគ្រូពេទ្យអ៊ីស្លាមកម្ពុជានិងសមាគមសប្បុរសធម៌ឌូបៃក្នុងគម្រោងនេះគឺយើងនឹងធ្វើអនាម័យកុមារឲ្យបានចំនួន 1,500 នាក់នៅក្នុងឆ្នាំ 2020 នេះដើម្បីរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានឲ្យបានជាង 1% ក្នុងមួយឆ្នាំស្របតាមគោលនយោបាយយុទ្ធសាស្ត្រចាត់ការដំណាក់កាលទី4ក្នុងអាណត្តិទី6នេះផងដែរក្នុងឱកាសនៃពិធីនេះដែរឯកឧត្តមសុសមសិនបានលើកឡើងថាបច្ចុប្បន្ននេះជំងឺ COVID-19 កំពុងវាលុកមិនថានៅតែក្នុងប្រទេសកម្ពុជាយើងប៉ុណ្ណោះទេគឺរីករាលដាលនៅទូទាំងពិភពលោកហើយនៅមិនទាន់មានប្រទេសណាមួយមានវ៉ាក់សាំងសម្រាប់ចាក់ការពារបាននោះទេយើងទាំងអស់គ្នាត្រូវនាំគ្នាចូលរួមទប់ស្កាត់ជំងឺ COVID-19តាមការណែនាំរបស់ក្រសួងសុខាភិបាលដូច្នេះយើងទាំងអស់គ្នាមិនត្រូវភ្លេចនឹងធ្វើប្រហែសឡើយអាយដបបានសំណពោឲ្យប្រជាពលរដ្ឋទាំងអស់ត្រូវអនុវត្តនៅអនាម័យជាប្រចាំតាមការណែនាំរបស់ក្រសួងសុខាភិបាលដូចជាការលាងដៃជាមួយនឹងសាប៊ូឬជាមួយទឹកអាកុលពាក់ម៉ាស់ឬប្រើក្រមានៅពេលចាំបាច់និងការរក្សាគម្លាតសុវត្ថិភាពជាដើមប្រជាពលរដ្ឋចំនួន5ភូមិនៅឃុំសណ្ដែកស្រុកបាធាយខេត្តកំពង់ចាមទទួលបានសាលាបុណ្យមួយខ្នងសម្រាប់ប្រារព្ធពិធីបុណ្យផ្សេងផ្សេងពីសប្បុរសជនប្រជាពលរដ្ឋ5ភូមិនៅឃុំសណ្ដែកស្រុកបាធាយខេត្តកំពង់ចាមទទួលបានសាលាបុណ្យមួយខ្នងទំហំ9ម៉ែត្រគុណនឹង15ម៉ែត្រសម្រាប់ប្រារព្ធពិធីបុណ្យនានាពីសប្បុរសជនលោកឡៃឡេតនិងលោកស្រីសានឆេងហាងនិងគ្រួសារបានឧបត្ថម្ភការកសាងសាលាបុណ្យមានទំហំ9ម៉ែត្របណ្ដោយ15ម៉ែត្រដែលចំណាយអស់ទឹកប្រាក់ជិត40,000ដុល្លារនៅវត្តសំវសិលនៅភូមិកំប៉ាល់ឃុំសណ្ដែកស្រុកបាធាយខេត្តកំពង់ចាមនិងបានឧបត្ថម្ភប្រេងម៉ាស៊ូតចំនួន5កានជូនដល់រដ្ឋបាលឃុំសណ្ដែកទុកសម្រាប់ចែកជូនភូមិចំនួន5ដើម្បីសម្រាប់ប្រើប្រាស់បូមទឹកតាមភូមិនីមួយៗលោកឡៃឡេតបញ្ជាក់ថាអ្វីដែលកើតមានថ្ងៃនេះដោយសារប្រទេសជាតិយើងមានការរីកចម្រើននិងមានសុខសន្តិភាពក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទើបស្រុកទេសយើងសម្បូរសំបាយមានការអភិវឌ្ឍទៅមុខជាលំដាប់លោកបន្តថាការកសាងស្លាបនេះដោយមើលឃើញពីការលំបាកដល់ពុទ្ធបរិស័ទក៏ដូចជាបងប្អូនប្រជាពលរដ្ឋមានការលំបាកក្នុងការធ្វើបុណ្យគ្មានកន្លែងអង្គុយបងប្អូនខ្លះអង្គុយក្រោមដើមឈើដែលឃើញបែបនេះហើយទើបលោកនិងភរិយាសម្រេចចាត់កសាងសាលាបុណ្យជូនដល់ព្រះសង្ឃនិងលោកតាលោកយាយនិងប្រជាពលរដ្ឋងាយស្រួលសម្រាប់រៀបចំពិធីបុណ្យផ្សេងៗលោកហលញុងមេឃុំសណ្ដែកតាំងនាមឲ្យប្រដេជគុណគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទប្រជាពលរដ្ឋទាំងអស់នៅឃុំសណ្ដែកបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកឡៃឡេតនិងលោកស្រីសានឆេងហាងព្រមទាំងគ្រួសារដែលបានមើលឃើញពីការលំបាកនិងកាយវិការដ៏ប្រពៃរបស់លោកនិងលោកស្រីដែលបញ្ជាក់អំពីទឹកចិត្តដែលចូលរួមចំណែកការងារសង្គមនិងអរគុណដល់គពងគពោះបំផុតដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលកម្ពុជានៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំនាវាកម្ពុជាមួយនេះប្រកបដោយសុខសន្តិភាពនិងបានផ្ដល់ឱកាសជូនរួមជាតិមានឱកាសធ្វើបុណ្យទាននិងប្រកបមុខរបរទៅតាមសទ្ធារៀងៗខ្លួនដោយសារយើងមានសុខសន្តិភាពហើយសុខសន្តិភាពនេះគឺជាសន្តិភាពមិនអាចកាត់ថ្លៃបានដែលបានមកពីការលះបង់សាច់ស្រស់ឈាមស្រស់របស់សម្តេចតេជោហ៊ុនសែនលោកលោកស្រីត្រូវតែសេចក្ដីជាទីគោរពព័ត៌មានជាតិដែលត្រូវតែសេចក្ដីទៅបានទេសនានាពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទេសនានៅព័ត៌មានអន្តរជាតិខណៈនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា